នៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024នេះកម្ពុជាប្រពៃពិធីបើកការដ្ឋានសាងសង់ជាផ្លូវការព្រែកជីកហ្វូណននេជោស្ថិតនៅភូមិព្រែកតាកែឃុំសំរងធំស្រុកគៀនស្វាយខេត្តកណ្ដាលគម្រោងជីកព្រែកហ្វូណននេជោនឹងប្រពៃពិធីបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីគម្រោងជីកព្រែកនេះមានប្រវែងប្រមាណ180គីឡូម៉ែត្រតភ្ជាប់ពីប្រព័ន្ធទន្លេមេគង្គនិងផ្លូវសមុទ្រចាប់ពីព្រែកតាកែវនៅទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកនិងទន្លេបាសាក់រួចចូលតាមព្រែកតាហៀងនៅទន្លេបាសាក់ក្នុងស្រុកកោះធំបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ចំនួន4ខេត្តរួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបសូមបញ្ជាក់ថាគម្រោងជីកព្រែកហ្វូណននេជោគឺជាគំនិតរួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាគម្រោងនេះនឹងផ្ដល់ផលប្រយោជន៍ដល់ធំធេងដល់សង្គមសេដ្ឋកិច្ចកម្ពុជាដូចជាពង្រីកការតភ្ជាប់ប្រព័ន្ធនិងដឹកជញ្ជូនពហុមធ្យោបាយចំណេញចំណាយផ្លូវពេលវេលានិងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងទៅសមុទ្រព្រមទាំងបង្កើនវិសាលភាពនៃប្រព័ន្ធស្រោចស្រពនិងរំដោះទឹកចំនួននឹងជួយពង្រីកបង្កើនផលិតភាពនៃការដាំដុះនៅតំបន់ភាគនិរតី